ដល់ឡាយកម្ពុជាក្រុងនឹងមានការរៀបចំនៅវេទិកាក្រៅស្រុកធំៗចំនួន2ដើម្បីជាការផ្តល់ឱកាសឲ្យអ្នកបញ្ជាទិញផ្ទាល់ក៏ដូចជាអ្នកវិនិយោគធ្វើការជួបគ្នានៅក្នុងការបង្កើតនៅទីផ្សារកាន់តែទូលាយបន្ថែមទៀតលោកបណ្ឌិតហៅសេរីវត្តប្រធានក្រុមប្រឹក្សាភិបាលសមាគម IDI បានលើកឡើងនៅក្នុងកិច្ចសម្ភាសន៍ស្ដីអំពីគម្រោងរៀបចំវេទិកាធុរកិច្ចនៅក្រៅប្រទេសនៅសហរដ្ឋអាមេរិកនិងអឺរ៉ុបនេះថាIDI គឺជាសមាគមមួយដែលបដអត់ការយកចិត្តទុកដាក់ខ្ពស់លើការវិវត្តដើម្បីតេទៀនវិនិយោគិននិងដើម្បីចូលរួមជំរុញការនាំចេញរបស់កម្ពុជាឲ្យកាន់តែច្រើនដោយក្នុងនោះ IDI នឹងបង្ហាញពីសក្តានុពលទីផ្សារនៅកម្ពុជាដោយបានកំណត់គោលដៅសំខាន់ៗមួយចំនួនដូចជាការវិនិយោគលើវិស័យសេវាកម្មកសិកម្មនិងវិស័យអចលនទ្រព្យជាដើមលោកបណ្ឌិតបានបន្តថាតាមរយៈនៃការរៀបចំគម្រោងខាងលើនេះនៅក្នុងខែកញ្ញាខាងមុខសមាគមនឹងរៀបចំវេទិកាធុរកិច្ចនៅសហរដ្ឋអាមេរិកដែលក្នុងកម្មវិធីនោះនឹងមានបញ្ជាទិញចូលរួមជាច្រើនមកពីបណ្ដាក្រុមហ៊ុនផ្សេងៗនៅក្នុងខែតុលាឆ្នាំ2024នេះដែរសមាគមក៏គ្រោងរៀបចំសហគមន៍អឺរ៉ុបបន្ថែមដែលគម្រោងនេះមានគោលដៅស្វែងរកទីផ្សារនិងដៃគូពាណិជ្ជកម្មជូនដល់វិនិយោគិនក្នុងស្រុកបន្ថែមនិងដើម្បីជំរុញការនាំចេញទំនិញរបស់កម្ពុជាឲ្យកាន់តែច្រើនស្របតាមការគិតគូរនិងការយកចិត្តទុកដាក់បំផុតរបស់រាជរដ្ឋាភិបាលកម្ពុជាគឺមានអ្នកបញ្ជាទិញនៅសហរដ្ឋអាមេរិកចាំជួបយើងបាទដូចជាប្រមាណ20ប្រហែលជា20ក្រុមហ៊ុនបាទដែលបានត្រៀមចាំជួបយើងនេះ20ក្រុមហ៊ុនគាត់អាចតំណាងដូចខាងក្រុមនោះគាត់មានផ្សារជាង26ផ្សារដែលធ្លាប់ជួបមួយខ្ញុំតលបាទគាត់បានទទួលយើងយ៉ាងកក់ក្ដៅទៅមើលផ្សារគាត់ជាច្រើនអញ្ចឹងយើងមានអ្នកបញ្ជាទិញផ្សេងៗអាចយកទៅលក់នៅក្នុងផ្សាររបស់អាស៊ាននៅសហរដ្ឋអាមេរិកឬមួយក៏ផ្សាររបស់សហរដ្ឋអាមេរិកដូចជា Costco ឬមួយ Walmart ជាដើមអាហ្នឹងឬមួយក៏តាម chain ផ្សេងៗអាហ្នឹងតាមគាត់បញ្ជាទិញបន្ទាប់ពីខែ9នេះក៏យើងមានក្រុមផែនការទៅសហគមន៍អឺរ៉ុបទៀតសហគមន៍អឺរ៉ុបនេះគឺយើងបានត្រៀមទីផ្សារ2ដែរទី1ប៉ូឡូញទី2គឺ Salle de Paris ដែលគេរៀបចំជាពិព័រណ៍ម្ហូបអាហារតាមរយៈការរៀបចំវេទិកានេះលោកបណ្ឌិតហៅសេរីវត្តក៏បានអំពាវនាវដល់ធុរកិច្ចនិងអ្នកវិនិយោគនៅក្នុងស្រុកចូលរួមឲ្យបានច្រើនកកដើម្បីស្វែងរកដៃគូពាណិជ្ជកម្មតម្រូវការទីផ្សារផ្សេងៗនិងការត្រៀមវិនិយោគជាមួយគ្នានៅក្នុងគោលដៅចូលរួមកសាងអេកូឡូស៊ីលើការវិនិយោគនៅកម្ពុជាសូមបញ្ជាក់ថាជំវិញការធ្វើពាណិជ្ជកម្មទៅកាន់ទីផ្សារអន្តរជាតិនៅក្នុងឆមៃទី1ឆ្នាំ2024នេះកម្ពុជាបាននាំចេញទៅកាន់ទីផ្សារសហរដ្ឋអាមេរិកមានទឹកប្រាក់ជាង4400លានដុល្លារការឡើង74%ធៀបនឹងឆ្នាំ2023ដោយទីផ្សារនេះឈរក្នុងលំដាប់ទី1និងត្រូវប្រមាណ44%នៃទីផ្សារនាំចេញសរុបខណៈទីផ្សារអឺរ៉ុបមានទំហំទឹកប្រាក់ជិត2000លានដុល្លារការឡើងជាង9%ត្រូវប្រមាណ19%ឈរក្នុងលំដាប់ទី2នៃទីផ្សារអឺរ៉ុបសម្រាប់ការនាំចេញរបស់កម្ពុជា